ក្រៅតែពីការសាទរចំពោះសមិទ្ធផលដែលរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាសម្រេចបានក្នុងរយៈពេល1ឆ្នាំដែលចំនឹងថ្ងៃទី22ខែសីហាឆ្នាំ2024ម្សិលមិញនេះក្រៅតែពីគ្រូបង្រៀនសិស្សនិស្សិតប្រជាពលរដ្ឋមន្ត្រីរាជការសាទរនៅសមិទ្ធផលជាបន្តបន្ទាប់ហើយនោះសម្រាប់គណៈបកនយោបាយនៅកម្ពុជាក៏បានបង្ហាញនៅសុទ្ធិធនិយមចំពោះការដឹកនាំរបស់រាជរដ្ឋាភិបាលនៅក្នុងរយៈពេល1ឆ្នាំនេះដែរលោកគង់ប៊ុនធឿនប្រធានគណៈបកចលនាប្រជាធិបតេយ្យនិងលោកអ៊ុនវិសិទ្ធគុណប្រធានគណៈបកកម្លាំងប្រជាធិបតេយ្យក៏បានស្កោចសរសើរចំពោះការដឹកនាំរបស់សម្តេចមហាបពរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាការស្កោចសរសើរនេះព្រោះក្នុងរយៈពេល1ឆ្នាំក្នុងការកាន់តំណែងជានាយករដ្ឋមន្ត្រីគឺបានបន្តថែរក្សានូវសុខសន្តិភាពស្ថិរភាពនយោបាយនិងប្រទេសជាតិមានការអភិវឌ្ឍទូរទស្សនិកជនសូមស្ដាប់នឹងការលើកឡើងរបស់បណ្ដាចំណាប់អារម្មណ៍របស់បណ្ដាមេដឹកនាំគណៈបកនយោបាយនេះនៅកម្ពុជាក្នុងនាមខ្ញុំជាប្រធានគណៈបកចលនាប្រជាធិបតេយ្យខ្ញុំបានមើលឃើញហើយនឹងយល់យ៉ាងច្បាស់អំពីសកម្មភាពក្នុងការដឹកនាំរបស់ប្រមុខរដ្ឋាភិបាលជាពិសេសគឺសម្ដេចបបោធិបតីហ៊ុនម៉ាណែតយើងមើលឃើញថាក្នុងរយៈពេល1ឆ្នាំគត់នេះបើយើងប្រៀបធៀបពីមុនមករហូតមកពេលនេះគឺថាគឺជឿនលឿនមែនទែនលឿនគេថាលឿនក្នុងការអភិវឌ្ឍក៏ដូចជាក្នុងការដឹកនាំហ្នឹងហើយយើងមើលឃើញថាមានការអភិវឌ្ឍលឿនណាស់នៅក្នុងអាណត្តិ1ឆ្នាំនេះយើងឧទាហរណ៍ជាក់ស្ដែងដូចជាសំខាន់បំផុតគឺគេហៅថាការថែរក្សាសុខសន្តិភាពនិងស្ថិរភាពនយោបាយបាទហ្នឹងហើយហើយការការពារអធិបតេយ្យភាពនិងបូរណភាពទឹកដីនេះយើងមើលឃើញថាបើសិនជាអត់មានគេហៅថាសុខសន្តិភាពក៏មិនអាចយើងអភិវឌ្ឍបានលឿនដូចនេះដែរអញ្ចឹងហើយខ្ញុំមើលឃើញដោយសារមានសន្តិភាពមានសុខសន្តិភាពនេះហើយបានថាសម្ដេចលោកដឹកនាំបានលឿនល្អណាស់បាទបាទក្នុងនាមខ្លួនខ្ញុំផ្ទាល់ក៏ដូចជាសមាជិកនៃសមាជិកានៃគណៈបកចលនាប្រជាធិបតេយ្យទាំងមូលខ្ញុំមានជំនឿជឿជាក់មុតមមយ៉ាងច្បាស់ថាពីព្រោះអីសម្ដេចបវរធិបតីគឺជាធនធានមនុស្សមួយដែលមានសក្តានុពលបាទហើយលោកមានបញ្ញាឆ្លៀសវៃក្នុងការដឹកនាំយើងគ្រាន់តែសង្កេតមើលក្នុងរយៈពេលតែ1ឆ្នាំនេះយើងមើលឃើញការដឹកនាំរបស់សម្ដេចតាំងពីសកម្មភាពចលនានៅតាមមូលដ្ឋានអីលោកបានចុះផ្ទាល់ផ្ទាល់ជាមួយគណៈកម្មការកម្មការនីក៏ដូចជាប្រជាពលរដ្ឋលោកចុះទៅតាមមូលដ្ឋានអីនេះគឺថាយើងមើលឃើញវីរភាពរបស់សម្ដេចគឺថាមានវីរភាពដ៏ឧត្តមឧត្តមណាស់និងគួរគោរពដែលជាឋានៈដឹកនាំប្រទេសជាទាំងមូលយើងបានឋិតថេរគង់វង្សបាទហើយនឹងគ្មានគេហៅថាឥទ្ធិពលក្រៅតែពីការកសាងនៅអភិវឌ្ឍន៍ណាមកញញីបានឡើយបាទបើសិនជាយើងក៏លេចមើលបប្រតិបត្តិក្នុងការដឹកនាំរបស់សម្ដេចបវរធិបតីនៅក្នុងដំណាក់កាលនៃការដឹកនាំក្នុងអាណត្តិទី7នេះយើងបានឆ្លុះបញ្ចាំងយ៉ាងច្បាស់នៅគោលនយោបាយទាំងយុទ្ធសាស្ត្ររបស់ថ្នាក់ដឹកនាំគណៈបកប្រជាជនក៏ដូចជាសម្ដេចបវរធិបតីលោកមានចក្ខុវិស័យខ្ពស់ក្នុងការដឹកនាំប្រទេសបាទហើយបើសិនជាយើងមិនមានគេហៅថាចក្ខុវិស័យច្បាស់លាស់ក្នុងការដឹកនាំប្រទេសទេគឺប្រទេសជាតិមិនមានស្ថិរភាព
គង់វងទេអញ្ចឹងហើយយ៉ាងណាមិញដូចជាសម្ដេចបវរធិបតីនេះគឺលោកមានតាំងចំណេះដឹងលោកមានតាំងពីជំនាញលោកមានចក្ខុវិស័យដោយគេហៅថាគតិបណ្ឌិតច្បាស់លាស់អញ្ចឹងយើងមើលឃើញការដឹកនាំរបស់លោកខ្ញុំជឿជាក់ថានឹងបានជោគជ័យហើយប្រទេសជាតិនឹងមានការរីកចម្រើនបើសិនជាយើងក៏លើកមើលស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាយើងសប្តាហ៍ថ្ងៃនេះដោយមានការចោទប្រកាន់ថាមិនមានភាពសេរីយុត្តិធម៌តាមការញុះញង់របស់គេហៅថាជនអគតិមួយក្តាប់តូចតាមការពិតយើងមើលនៃភាពជាក់ស្ដែងឧទាហរណ៍ដូចសប្តាហ៍ថ្ងៃការញុះញង់បំបាច់បំបាក់សាមគ្គីផ្ទៃក្នុងធ្វើឲ្យប្រជាពលរដ្ឋលោកវង្វេងដោយសារគេហៅថាជនអគតិមួយចំនួនតូចនេះហើយដែលចេះតែញុះញង់ម្ដងហើយម្ដងទៀតក៏ប៉ុន្តែចំពោះខ្លួនខ្ញុំផ្ទាល់ក្នុងនាមជាប្រធានគណៈបកនយោបាយមួយដែរខ្ញុំមើលឃើញថាលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាគឺឃើញថាលលូនហើយល្អប្រសើរជាពិសេសគោលនយោបាយរបស់គណៈបកប្រជាជនក៏ដូចជាគោលនយោបាយរបស់រដ្ឋាភិបាលលោកបានគេហៅថាខំប្រឹងប្រែងផ្សះផ្សាបង្រួមជាតិដើម្បីឲ្យមានការអភិវឌ្ឍប្រទេសជាតិនឹងបានរីកចម្រើនទៅថ្ងៃអនាគតហើយខ្ញុំក៏សូមសំណូមពរដែរទៅដល់ប្រជាពលរដ្ឋក៏ដូចជាអស់លោកដែលជាប្រធានគណៈបកនយោបាយនៅក្នុងប្រទេសកម្ពុជាធ្វើម៉េចឲ្យរួមសាមគ្គីគ្នាឡើងដើម្បីរួមចំណែកកសាងនិងអភិវឌ្ឍប្រទេសជាតិយើងឲ្យបានជឿនលឿនហើយគង់វង្សឋិតថេររៀងរហូតជាមួយសម្ដេចបវរធិបតីបាទក្នុងនាមខ្ញុំជាប្រធានគណៈបកកម្លាំងប្រជាធិបតេយ្យខ្ញុំយល់ឃើញថាការដឹកនាំរបស់រាជរដ្ឋាភិបាលនីតិកាលទី7ក្រោមការដឹកនាំរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតគឺធ្វើឲ្យកម្ពុជាមានមោទនភាពខ្លាំងមែនទែនហើយចំពោះខ្ញុំជាអ្នកនយោបាយក៏សូមស្ងើចសរសើរដល់ការដឹកនាំដ៏ល្អនិងឆ្លៀសវៃរបស់សម្ដេចបវរធិបតីបាទបើយើងគិតចាប់ពីថ្ងៃចូលកាន់តំណែងជានាយករដ្ឋមន្ត្រីមកទល់ពេលនេះគឺមួយឆ្នាំពេញតែម្ដងបាទហើយក្នុងរយៈពេលមួយឆ្នាំពេញនេះក្នុងនាមខ្ញុំជាអ្នកនយោបាយខ្ញុំបានសង្កេតគ្រប់សកម្មភាពរបស់សម្ដេចគឺពុំមានថ្ងៃណាសម្រាកទេបាទដូច្នេះសម្ដេចបវរធិបតីគឺគិតគូរខ្លាំងមែនទែនចំពោះប្រទេសកម្ពុជាក៏ដូចជាចំពោះការអភិវឌ្ឍផ្សេងៗបាទហើយគោលនយោបាយដែលលោកបានដាក់ចូលនោះក៏លោកមានការតាមដានយកចិត្តទុកដាក់យ៉ាងខ្លាំងរាល់ការសម្រេចនៅសមិទ្ធផលនីមួយៗគឺពិតជាមានការលំបាកខ្លាំងណាស់ដូច្នេះហើយការនឿយហត់ការលះបង់នៅកម្លាំងកាយចិត្តរបស់សម្ដេចពិតជាមានគុណប្រយោជន៍ដល់ប្រជាពលរដ្ឋទូទាំងប្រទេសខ្លាំងមែនទែនក្នុងនាមខ្ញុំជាអ្នកនយោបាយខ្ញុំសូមគោរពនិងគាំទ្រចំពោះការដឹកនាំរបស់សម្ដេចមហាបវរធិបតីហើយជាក់ស្ដែងនៅថ្ងៃ5សីហា2024នេះសមិទ្ធផលដែលសម្ដេចមហាបវរធិបតីបានដាក់សម្ពោធជាផ្លូវការនោះគឺថ្ងៃបើកការដ្ឋានប្រជិកហ្វូណនតេជោតែម្ដងដែលមានការគាំទ្រទូទាំងប្រទេសមិនថានៅតំបន់ណាទេគឺត្រូវតែសប្បាយចិត្តត្រេកអរចំពោះគម្រោងនេះព្រោះគម្រោងនេះនឹងធ្វើឲ្យសេដ្ឋកិច្ចកម្ពុជារីកលូតលាស់យ៉ាងលឿនពិតប្រាកដជាចុងក្រោយក្នុងនាមខ្ញុំជាប្រធានគណៈបកកម្លាំងប្រជាធិបតេយ្យក៏ដូចជាសមាជិកទាំងអស់មានការគាំទ្រក៏ដូចជាពេញចិត្តពេញថ្លើមមែនទែនចំពោះការដឹកនាំនេះព្រោះការដឹកនាំនេះគឺជាការដឹកនាំមួយដែលប្រកបទៅដោយគតិបណ្ឌិតនិងភាពឆ្លៀសវៃការយកចិត្តទុកដាក់
ជាមួយបងប្អូនប្រជាពលរដ្ឋការយកចិត្តទុកដាក់ចំពោះអធិបតេយ្យរបស់កម្ពុជាធ្វើឲ្យកម្ពុជារឹងមាំនិងរីកលូតលាស់ទៅមុខយ៉ាងលឿនបាទហើយខ្ញុំជឿជាក់ថារាជរដ្ឋាភិបាលនីតិកាលទី7ដែលចាប់បដិសន្ធិរយៈពេល1ឆ្នាំនឹងបន្តទៅខាងមុខទៀតនឹងរឹតតែមានគុណភាពដល់កម្ពុជាយ៉ាងពិតប្រាកដបាទសូមអរគុណពេញពីបណ្ដាគណៈបកនយោបាយនានាដែលគណៈបកទាំងនោះធ្លាប់ប្រកួតប្រជែងជាមួយនឹងគណៈបកប្រជាជនកម្ពុជាតែប្រកួតប្រជែងដើម្បីអភិវឌ្ឍប្រកួតប្រជែងដើម្បីរីកចម្រើនប្រកួតប្រជែងនៅក្នុងរូបភាពប្រជាធិបតេយ្យចាញ់ទទួលស្គាល់ថាចាញ់ហើយមើលឃើញនៅអ្វីដែលជាការប្រឹងប្រែងរបស់គណៈបកដែលគេកំពុងតែដឹកនាំនៅពេលបច្ចុប្បន្ន